ជំរាបសួរលោកគ្រូថ្ងៃនេះខ្ញុំមក install Winbox Ubuntu server នៅក្នុង Winbox ជាដំបូងយើងត្រូវ download Winbox នៅក្នុង Chrome សិនហើយយើងតម្លើង Winbox ហ្នឹងឲ្យដំណើរការសិនយើងត្រូវ click លើ Winbox ហ្នឹងមកហើយយើងយកពាក្យថា download នេះហើយបន្ទាប់មកយើងយកពាក្យថា Windows ព្រោះអីខ្ញុំប្រើ Windows អញ្ចឹងយើងត្រូវយក Windows ហ្នឹងហើយបន្ទាប់មកយើងចាំមើលវា download ឲ្យពេញសិនពេលវាពេញហើយយើងចុច click លើវាហើយឲ្យវាដំណើរការបន្ទាប់មកយើងត្រូវរងចាំវាយើងចុចnext លើវាមកហើយយើងចុច accept លើវាហើយបន្ទាប់មកយើងចុច next ទៅទៀតកន្លែងនេះយើងចុច next ដែរចុច yes install វាមកហើយយើងរងចាំឲ្យវាដើរពេញសិនហើយមកដល់កន្លែងនេះយើងទទួលបាន Winbox ហ្នឹងហើយកម្មវិធី Winbox ហ្នឹងហើយយើងអាចមើលបានបន្ទាប់មកយើងមកធ្វើការ install YouTube server ម្ដងយើងទៅចូលក្នុង Chrome ដែរហើយយើង search រកពាក្យUbuntu server នៅក្នុង Chrome មកនេះមកដល់កន្លែងនេះអ្នកនរគ្នាឃើញហើយឃើញគេអត់ Ubuntu server download វិញយើងចុច click លើហ្នឹងមកហើយយើងចុច shop all មកហើយកន្លែងនេះយើងមើល version របស់វាគឺ version 24.04.3 LTS ហើយបន្ទាប់មកយើងចុចយកពាក្យ download មកហើយតែប៉ុណ្្នឹងហើយយើង download រងចាំវា download សិនហើយ file នេះធំណាស់គឺ 3G យើងចាំវារៀងយូរដែរអញ្ចឹងយើងត្រូវចាំវា download ពេញសិនហើយមកដល់កន្លែងនេះយើងបាន download អានឹងហើយយើងអាច save វាទៅក្នុង drive C ក៏បាន drive D ក៏បានដើម្បីឲ្យយើងងាយស្រួលក្នុងការ upload វាចូលទៅក្នុង VisualBoxហើយបន្ទាប់មកយើងត្រូវចូលទៅក្នុង VisualBox ហើយយើងចុចយកពាក្យ new ដើម្បីបង្កើតវាយើងឥឡូវគេនេះដាក់ឈ្មោះ VM name ហ្នឹងខ្ញុំដាក់ឈ្មោះដាក់ Ubuntu server ហ្នឹងគឺកន្លែងហ្នឹងយើងអាចវាយដកឃ្លាបានទេបើសារតែវាយដកឃ្លាទៅវាអត់ឲ្យយើងដំណើរការហើយកន្លែងនេះយើងត្រូវជ្រើសរើសPlay Store ទុករបស់វាយើងចុចណាដើមមកយើងបើសម្រាប់ខ្ញុំដាក់នៅក្នុងdrive D អញ្ចឹងដើម្បីកុំឲ្យ laptop បើខ្ញុំ full អញ្ចឹងហើយខ្ញុំបង្កើត new folder ថ្មីដាក់ឈ្មោះUbuntu server មកហើយវាដូចគ្នាជាមួយនៅក្នុង Winbox របស់យើង
ហើយបន្ទាប់មកកន្លែងនេះគឺកន្លែង make គឺអាកន្លែងដែលយើងបាន download មកយើង store ទុកនៅក្នុង Drive D មិញហ្នឹងយើងចុចយកពាក្យ Nader មកដើម្បីចូលទៅរកវានៅក្នុង Drive D របស់យើងហើយយើងចុច open វាមកហើយបន្ទាប់មកយើងចុចកន្លែងនេះគឺយើងបានដាក់វាចូលរួចហើយយើងចុច next មកហើយកន្លែងនេះគឺកន្លែងយើងត្រូវដាក់ឈ្មោះរបស់យើងសេឈ្មោះរបស់យើងផ្ទាល់មកហើយកន្លែងនេះខ្ញុំទៅសេខុសដោយសារអីកន្លែងហ្នឹងយើងអាចដាក់ឈ្មោះធំបានទេអក្សរធំពីមុខបានហើយកន្លែងនេះដាក់ password យើងចង់ដាក់ហើយយើងត្រូវចំណាំទុកផងកុំឲ្យពេលយើងចូលទៅយើងភ្លេច password ភ្លេចអីពេលខ្ញុំដាក់ឈ្មោះខងទៅវាចុច next ទៅវាអត់ទៅទេអញ្ចឹងត្រូវដូរឈ្មោះវិញដាក់អក្សរទូចទាំងអស់វិញហើយតោះចុច next ហើយកន្លែងនេះយើងមិនដូរអីទេខ្ញុំដូរតា CPU វាដាក់ទៅ4ហើយកន្លែងហើយកន្លែងនេះខ្ញុំដាក់ដូចជាដាក់50ហើយបន្ទាប់មកយើងចុចទៅចុច next បន្តទៀតហើយកន្លែងនេះអត់អីមានអីទៀតទេយើងចុច next ទៀតរងចាំបន្តិចដើម្បីឲ្យវាដើរពេញឲ្យវារ៉ាន់ពេញអញ្ចឹងហើយកន្លែងនេះរ៉ាន់ហើយខ្ញុំសូមចុចបើកវាធំដើម្បីយើងស្រួលមើលទាំងអស់គ្នាខ្ញុំចុច enter វាមួយមកដើម្បីឲ្យវារ៉ាន់ comment របស់យើងចូលទៅហើយមកដល់កន្លែងនេះយើងរ៉ាន់រួចដល់ហើយវាចឹងទាំងយើងចេះដើម្បីឲ្យយើងដាក់login ឈ្មោះរបស់យើងវាយឈ្មោះរបស់យើងមកហើយបន្ទាប់មក enter មកយើងវាយ password ដែលយើងបានបង្កើតមុនហ្នឹងពេលយើងចូលកម្មវិធីដំបូងហ្នឹងហើយយើងចុច enter មកវារ៉ាន់ចេញឲ្យយើងបែបនេះហើយបន្ទាប់មកយើងត្រូវរ៉ាន់ comment ដូច3 comment នៅក្នុងហ្នឹងកន្លែង comment ទី1នេះយើងចង់ដឹងថាឈ្មោះរបស់យើងនៅក្នុង Ubuntu server ហ្នឹងឈ្មោះអីយើងត្រូវ run command who am I ជាមុនសិនហើយយើងវាយតាមខ្ញុំនិយាយមុនហ្នឹងមកគឺវាយ who am I ហើយបន្តមកចុច enter មកខ្ញុំឃើញឈ្មោះរបស់យើងហើយដល់មកដល់ command ទី2នេះយើងវាយpwd ដើម្បីឲ្យវាឃើញឈ្មោះ home ហើយឈ្មោះរបស់យើងនឹងមកហើយបន្ទាប់មក comment ទី3នេះបើយើងចង់ដឹងថា correctly list មានអីគេដែរយើងត្រូវវាយ list ដក clear l មកហើយជា enter មកយើងនឹងឃើញនេះហើយយើងបានវាយប៉ុណ្ណឹងមក ls dot l មកនេះហើយយើងឃើញហើយគឺ total របស់វាគឺ0ហើយមកដល់កន្លែងនេះខ្ញុំវាយ clear ហើយខ្ញុំ enter មកដើម្បី clear វាចេញហើយមកនិយាយអំពីការrun basic command នៅក្នុង Linux ហើយ command ដំបូងគឺ pwd សម្រាប់មើល command directory ហើយកន្លែងនេះណាមើលទៅមានឈ្មោះរបស់ខ្ញុំលើនឹងស្រាប់ហើយ command បន្ទាប់គឺ ls មានន័យថា directory របស់វាហើយ command នេះទៀតគឺ command cd សម្រាប់ឲ្យយើងចូលទៅមើល folder ណាមួយវាយតែពាក្យ cd មកវាយឈ្មោះ folder មកវានឹងទៅហើយ command មួយទៀត command cd 10យើងវាយហ្នឹងទៅសម្រាប់ចេញពីនៅក្នុង folder ហ្នឹងវិញ
ហើយ comment មួយទៀតដើម្បី create file បានយើងប្រើ comment ពាក្យ tag ហើយដាក់ឈ្មោះរបស់វាមកអានេះយើងអាច create file នឹងបានហើយយើងចូលទៅមើលក្នុង file ទៅយើងឃើញយើងបង្កើតមិញហ្នឹងយើងបានហើយបន្ទាប់មកយើងប្រើ comment មួយទៀតដើម្បី show text ហ្នឹងទៅក្នុង file txt ដែលយើងបានបង្កើតមិញយើងវាយបានប៉ុណ្ណឹងមកបន្ទាប់មកយើងចុច enter មកហើយយើងទៅឆែកមើល file ដែលយើងបានបង្កើតមិញថាវាមាន text នៅក្នុងហ្នឹងអត់នេះដល់យើងឃើញ text hello Thai ដែលខ្ញុំវាយមិញហ្នឹងហើយបន្ទាប់មកគឺ comment cat សម្រាប់ show file content នៅក្នុង txt នឹងមានអីគេខ្លះនេះហើយមកដល់នេះយើងឃើញ file ហ្នឹងវាមានពាក្យថា hello Thai ហ្នឹងហើយមកដល់ comment ទីនេះ comment cp នេះគឺ comment សម្រាប់ copy file យើងវាយ cp មកហើយយើងវាយឈ្មោះ file របស់យើងទៅហើយយើងវាយឈ្មោះ file ថ្មីមួយទៀតដែលយើងចង់ copy ឲ្យវាចេញជា2ចឹងហើយបន្ទាប់មកយើង enter វាមកយើងចូលនៅក្នុង file យើងមើលទៅយើងឃើញនេះ file នោះចេញជា2ហើយបន្ទាប់មក comment remove ហ្នឹងគឺយើងសម្រាប់ remove file ដែលយើងបង្កើតមិញហ្នឹងទៅវិញយើងវាយពាក្យ om មកហើយយើងវាយឈ្មោះ file ដែលយើងត្រូវចង់ remove file យើងបង្កើតមិញហ្នឹងហើយ comment មួយទៀត mkdir ហ្នឹងសម្រាប់បង្កើត category ឬក៏ folder ហ្នឹងដែលយើងត្រូវចង់បង្កើតចឹងយើងត្រូវវាយ mkdir មកហើយយើងវាយឈ្មោះរបស់យើងមកហើយវាយឈ្មោះ file ហ្នឹងមកវាបង្កើតឲ្យយើងចឹងយើងបាន folder ថ្មីហើយនេះឈ្មោះដែលយើងបានបង្កើតមិញហ្នឹងហើយបើសិនជា file ហ្នឹងវាមានអីទេយើងចង់ delete file ហ្នឹងវិញយើងដូរពី mkdir ទៅជា omdir វិញមកហើយយើងវាយឈ្មោះ file ដែលយើងបង្កើតមិញហ្នឹងមកអាហ្នឹងវា remove ចេញវិញហើយមកដល់នេះខ្ញុំត្រូវវាយ command cd នេះដើម្បី cd folder ដែលខ្ញុំបានបង្កើតមិញហ្នឹងហើយបន្ទាប់មកខ្ញុំប្រើ command tag ដើម្បី create file ដាក់ចូលនៅក្នុង folder ហ្នឹងនេះពេលយើង enter ហើយយើងចូលទៅមើលក្នុង file ហ្នឹងហើយយើងចូល folder ហ្នឹងទៅយើងឃើញ file ដែលយើងបានបង្កើតមិញហើយបន្ទាប់មកយើង cd វាចេញមកយើងដើម្បីលុប command ហ្នឹងចេញវិញយើងវាយ command cd dot dot មកហើយកន្លែងនេះយើងវាយ command om dot o ហើយឈ្មោះ file ដែលយើងបាននេះមិញហ្នឹងយើងវាយវាមកហើយដើម្បី delete file ហ្នឹងចេញវិញចូលមើល file មកចូលមើល folder ទៅឃើញវា delete នឹងចោលវិញហើយកន្លែងនេះខ្ញុំចូល file permission ហ្នឹងខ្ញុំចូលមើលទៅថាវាមានអីទេកន្លែងនេះយើងត្រូវ run command file permission ហ្នឹងមួយសិនដើម្បី run command ហ្នឹងហើយយើងចុច chmod 755ហើយនឹងឈ្មោះ file របស់យើងហ្នឹង
ហើយបន្តមកខ្ញុំ enter ឲ្យមកចែកមើល file version ហ្នឹងថាវាមានផ្លាស់ប្ដូរអត់នេះហើយយើងឃើញថាឡើងហ្នឹងវាមានបានផ្លាស់ប្ដូរផ្សេងៗមានសញ្ញាគ្រីមអីចឹងហើយបន្តមកយើងរ៉ាន command មួយទៀតដើម្បីឲ្យអាហ្នឹងវា security ល្អហើយយើងចូលមើល file ចូលមើលវាទៅវាមានអីប្លែកកន្លែងនោះវាចេញសញ្ញាគ្រីសមកវិញហើយមិនអត់នេះយើងវាយ command who am I ដើម្បីមើលឈ្មោះរបស់យើងហើយមួយទៀតយើងវាយ host name ដើម្បីមើលឈ្មោះ host របស់យើងថាឈ្មោះអីហើយកំពុងយើងចង់មើល detail យើងដែលយើងវាយ df ដក f មកនេះហើយយើងឃើញថាយើងបានប្រើបែខ្លះយើងប្រើបានម៉ានទំហំម៉ានអីម៉ានចឹងហើយបន្តមកទៀតយើងប្រើcommand មួយទៀតគឺ command free.8 ហ្នឹងដើម្បីមើលវាថាវាមានអីគេខ្លះក្នុងហ្នឹងហើយបន្តមកទៀតដើម្បីយករកតិចណាមួយនៅក្នុង file មកបង្កើតយើងវាយ command script មកហើយយើងទៅសេអីដែលយើងចង់រកនៅក្នុងfile ហ្នឹងមកហើយកន្លែងនេះខ្ញុំវាយពាក្យថៃមកខ្ញុំចូលមក file ហ្នឹងទៅនៅក្នុងអក្សររបស់ខ្ញុំមានសេពាក្យថៃមួយហើយចាំមើលដល់ពេលខ្ញុំ enter ទៅនេះវា load ចេញពាក្យ hello ថៃនឹង alert ឲ្យយើងមើលថាយើងបានសេពាក្យថៃនៅក្នុងហ្នឹងមែនហើយមកទៀតនេះបើយើងចង់រក file head យើងវាយ file មកហើយវាយឈ្មោះមកហើយវាយឈ្មោះ folder របស់យើងហ្នឹងដើម្បីឲ្យវាទៅរក file head ឲ្យយើងនេះហើយនេះយើងបានឃើញ file head របស់យើងហើយគឺ home សវណ្ណសិក្សា SU30 Note TXT ហើយកំពុងតែដើម្បីយើងចង់រក outline word របស់យើងនោះយើងវាយ command WC ហើយនឹងឈ្មោះ file របស់យើងនោះមកហើយនេះយើងឃើញថាលេខ1ហ្នឹងវាបញ្ជាក់ថាយើងមានប៉ុន្មាន line ក្នុងហ្នឹងលេខ2ហ្នឹងវាមានប៉ុន្មានអក្សរនៅក្នុងហ្នឹងនៅក្នុង file ហ្នឹងចឹងហើយលេខ11ហ្នឹងវាបញ្ជាក់ថាយើងមានប៉ុន្មាន character នៅក្នុងហ្នឹងដែរហើយ command បន្ទាប់នោះគឺ command sort content របៀបថាយើងវាយ command ហ្នឹងទៅដើម្បីឲ្យវា sort ថាមានអក្សរណានៅលើគេអក្សរណានៅក្រោមគេតាមលំដាប់លំដោយចឹងណានេះហើយកន្លែងនេះខ្ញុំវាយហើយមួយយើង enter ទៅដោយសារអីខ្ញុំមានតែអក្សរតែមួយជួរទេអញ្ចឹងទៅវារត់មកតែមួយនឹងទេហើយខ្ញុំចូលទៅកាន់ file ដើម្បីចូលនៅក្នុង folder ហ្នឹងហើយខ្ញុំវាយពាក្យមួយទៀតដើម្បីឲ្យយើងសតទៅវាឃើញណាហើយកន្លែងនេះខ្ញុំវាយយកពាក្យ cat ហើយបន្ទាប់មកខ្ញុំចុចយកពាក្យ save ហើយខ្ញុំវាយ command ម្ដងទៀត command sort ហើយឈ្មោះ file ហ្នឹងមកនេះហើយមកដល់កន្លែងនេះយើងឃើញថាអក្សរ C ហ្នឹងវានៅលើអក្សរ A ចឹងទៅវា load ចេញមកឈ្មោះ cat ហ្នឹងនៅលើអក្សរ hello Thai ហ្នឹងហើយcommand បន្ទាត់គឺ command ping in Google ដើម្បី test connection វាចឹង
ជា IP របស់យើងអាចមើលបាននៅលើនេះហើយមកបន្ទាប់ sudo apt update សម្រាប់ upgrade package របស់យើងហើយកន្លែងនេះយើងវាយ password របស់យើងមកហើយយើងចុច enter ទៅហើយបន្ទាប់មកយើងប្រើ command ដើម្បី install package ហ្នឹងយើងប្រើ command sudo apt install pkg ដើម្បី install package ហ្នឹងហើយកន្លែងនេះបើយើងចង់ remove package នឹងចេញវិញយើងត្រូវប្រើ command sudo apt remove pkg ហ្នឹងដើម្បី remove វាចេញវិញហើយមិនដល់ចំណុចនេះខ្ញុំបាន remove វាហើយសូមអរគុណលោកគ្រូនិងអ្នកទាំងអស់គ្នាដែលបានទស្សនាវីដេអូនេះ Goodbye install sh server ហើយដំបូងយើងវាយ command sudo apt update របស់យើងហ្នឹងហើយយើងចុច enter មកហើយកន្លែងនេះវាទាមទារយើងវាយ password ដើម្បីចូល update វាសិនហើយម្ដងឡើយនេះយើងចាំវាបន្តិចទៅឲ្យវា load update រួចរាល់យើងបន្តទៅវាយ command មួយទៀតគឺជា command សម្រាប់ install sh របស់យើងហ្នឹងយើងវាយ command sudo apt ហើយ install open sh server យើងវាយតាមហ្នឹងមកហើយយើងចុច enter ទៅវានឹង install យើងហើយសម្រាប់នេះខ្ញុំ install រួចរាល់ហើយយើងទៅវាយ command មួយទៀតដើម្បី enable វាគឺ command sudo system enable now sh របស់យើងហ្នឹងហើយយើងវាយចឹងហើយយើង enter វាទៅហើយបន្ទាប់មកយើងត្រូវវាយ command ដើម្បីទៅ check មើល status របស់វាចង់ដឹងថាវាប្រើបាននៅយើងវាយ command sudo system control starter sh ហ្នឹងហើយយើងចុច enter មកវានឹង load ឲ្យយើងហើយនេះហើយកន្លែងនេះយើងឃើញថាវា load active ហើយយ៉ាងទៅវាស្មើនឹងrunning ហ្នឹងវាថាវាដំណើរការវា connect មួយគ្នាបានហើយយើងចុច stop វាមកហើយបន្ទាប់មកយើងទៅ allow sh របស់យើងវាយ command sudo auf allow sh យើងមកហើយចុច enter មកនេះកន្លែងនេះយើងឃើញហើយវា load rule update visit របស់យើងហ្នឹងហើយបន្ទាប់មកយើងទៅឆែក IP address យើងវាយ IP A មកដើម្បីឆែក IP address របស់យើងហ្នឹងនេះហើយកន្លែងនេះ IP address របស់យើង 10.0.2.15 ហ្នឹងគឺជា IP address របស់យើងហើយបន្ទាប់មកខ្ញុំទៅ open terminal ទៀតដើម្បី ping វាចង់ដឹងថាវាស្គាល់គ្នាអត់យើងចុចលើនេះមកហើយយើងយក new window មកហើយយើងកន្លែងនេះយើងវាយ ping ដើម្បីចង់ដឹងវាថាវាស្គាល់គ្នាអត់ហើយ
វាយ ping ហើយយើងមើលនេះយើងវាយIP របស់យើងចូលទៅគឺ 10.0.2.15 ហ្នឹងនេះហើយកន្លែងនេះវា connect ជាមួយគ្នាហើយយើងដឹងហើយយើងចុច Ctrl C មកដើម្បីវាបាត់អាហ្នឹងវិញគឺវា load ហើយបន្តមកទៀតយើងទៅឆែក ASX របស់យើងគឺយើងត្រូវវាយ comment ASX ហើយវាយសវណ្ណសិក្សាមក add IP របស់យើងមិញហ្នឹង10.0.2.15 ហ្នឹងហើយយើងចុច enter មកហើយកន្លែងនេះយើងវា load សួរយើងថាយើង continue connecting អត់ហើយកន្លែងនេះយើងវាយពាក្យចេះមកដើម្បី continue វា connect មួយគ្នាហ្នឹងហើយយើងចុច enter មកហើយកន្លែងនេះវាទាមទារយើងវាយ password របស់យើងវាយ password តាមហ្នឹងមកហើយចុច enter មកគឺវាឃើញហើយកន្លែងនេះគឺវាបានជោគជ័យហើយបន្ទាប់មកយើងទៅ run command who am I នេះហើយយើងវាយ who am I មកហើយយើង enter មកយើងឃើញនេះឈ្មោះរបស់យើងហើយបន្ទាប់មកយើងវាយ command host ហើយដល់យើងវាយ host name របស់យើងមកនេះវាយ host មកហើយវា load ចេញមកនេះ POPOS នេះហើយការធ្វើវីដេអូរបស់ខ្ញុំវាចប់ត្រឹមហ្នឹងហើយអរគុណលោកគ្រូដែលបានចូលមើលជំរាបលានេះមកនិយាយតើតងពី comment និយាយពី hardware នៅក្នុង Power App របស់យើងហើយដំបូងនេះវាយ comment ដើម្បីទៅ check មើល information របស់ CPU របស់យើងវាយ comment LS CPU ដូចរបស់ខ្ញុំវាយមកហ្នឹងមកនេះហើយយើងវាយចឹងមកវាយតាមរបស់ខ្ញុំមកយើងឃើញប៉ុណ្្នឹងហើយបន្ទាប់មកយើងទៅ run comment មួយទៀតហ្នឹងគឺ comment ដើម្បីទៅ check មើល ATOP របស់យើងហើយ comment ហ្នឹងគឺយើងវាយ comment sudo apt install ATOP ហ្នឹងមកវាយតាម comment របស់ខ្ញុំវាយហ្នឹងមកហើយ comment ATOP របស់យើងហ្នឹងគឺជា comment សម្រាប់ទៅមើល CPU real time របស់យើងហ្នឹងហើយនឹងទៅមើល task manager របស់ Windows របស់យើងហ្នឹងហើយយើងវាយតាមខ្ញុំហ្នឹងមក install ហើយវាយ ATOP ហ្នឹងមកហើយដើម្បីឆែកមើលបានឡើយយើងត្រូវវាយ password វាសិនហើយចាំឲ្យវា run ពេញទៅនេះវាចេញបែបនេះគឺវា run ហើយនឹងជាresult ដែលយើងបានវាយ comment មិញហ្នឹងហើយបន្ទាប់មកយើងប្រើ comment ដើម្បីចូលទៅ check ATOP របស់យើងហ្នឹងគឺយើងប្រើ comment ATOP ហើយយើងវាយពាក្យថា ATOP មកហើយយើង enter ទៅវានឹង load បែបនេះហើយយើងទៅមើលវា PID របស់វាហើយចំណុចសំខាន់របស់វាគឺ PID ណាបើយើងមើល comment ហ្នឹងហើយកន្លែងនេះយើងចុចកន្លែង F dot មកដើម្បីឲ្យវាចេញយើងវាយ comment បានវិញហើយបន្ទាប់មកខ្ញុំប្រើ comment ដើម្បីទៅមើល RAM របស់យើងនៅក្នុង information របស់យើងហ្នឹងហើយ comment ដែលយើងត្រូវវាយហ្នឹងគឺ free.h ហើយ enter មកនេះគឺជា RAM របស់យើងហ្នឹងហើយយើងមើលតាមហ្នឹងទៅហើយបន្ទាប់មកយើងចូលទៅដល់ comment មួយទៀតគឺ comment ដើម្បី check មើល storage available របស់យើងគឺវាយ comment មួយទៀតមក comment df.h ហ្នឹងមកហើយយើង enter មកនេះយើងឃើញហើយគឺបែបហ្នឹងហើយបន្ទាប់មកយើងវាយ comment ដើម្បីទៅមើល tree structure យើងវាយ comment ls blk ហ្នឹងយើងវាយតាមដែលលោកគ្រូបានប្រាប់ពេលនៅសាលាហ្នឹងមកហើយយើង enter មកនេះហើយ result យើងចេញហើយបន្ទាប់មកយើងទៅចែកមើល comment IP របស់យើងគឺដូចរដូវហ្នឹងគឺវាយ IP A មកដើម្បីមើល IP របស់យើងហើយនេះគឺ IP របស់យើងហើយសម្រាប់ comment បន្ទាប់ PS AUX ហ្នឹងដើម្បីមើលវា comment AUX នេះវាបាក់មើលជាង comment ATOP របស់យើងបន្តិចព្រោះអីបើយើងប្រើ comment ATOP របស់យើងហ្មងគឺវាស្រួលមើលជាងព្រោះវារៀងងាយៗអញ្ចឹងហើយបន្តមកដើម្បីយើងប្រើ comment kill ទៅលើ process app របស់យើងបានគឺយើងត្រូវបើក app មួយសិនមកនេះហើយសម្រាប់ខ្ញុំទៅបើក app Firefox នេះសិនយើងចុច double click លើវាមកបើក app ហ្នឹងមកហើយ
ហើយបន្ទាប់មកយើងចូលទៅ run comment យើងវិញយើងប្រើ comment ដើម្បី check មើលPID Firefox របស់យើងហ្នឹងគឺយើងវាយ comment ចឹងមកហើយយើងវាយតាម comment ចាស់យើងវាយមុនហ្នឹងហើយបន្ទាប់មកយើង enter មកយើងនឹងឃើញហើយនេះហើយយើងបាន PID របស់វាយើងវាយ comment kill app ហ្នឹងមកយើងវាយ kill 2204មកហើយ enter ទៅ app ហ្នឹងហើយយើង enter ទៅយើងនឹងឃើញ app ហ្នឹងគឺវាបិទដោយខ្លួនឯងហើយបន្ទាប់មកគឺចូលដល់ comment មួយទៀតគឺ comment restart និង comment shutdown សម្រាប់ comment shutdown វាដូចជានឹង comment restart ដែរវាខុសគ្នាគ្រាន់តែដូរពាក្យ restart ដាក់ពាក្យshutdown វិញអញ្ចឹងណាយើងវាយ comment sudo shutdown មកហើយដក O មកហើយ now បើយើងចង់ shutdown ហ្មងយើងវាយ comment sudo shutdown now មកហើយ enter មកគឺយើងបិទapp របស់យើង pop os ហ្នឹងហើយសម្រាប់ការធ្វើវីដេអូតាក់ទងមួយ comment hardware របស់ខ្ញុំគឺចប់ប៉ុណ្ណឹងអរគុណលោកគ្រូនិងអរគុណអ្នកទាំងអស់គ្នាដែលបានចូលមើលវីដេអូរបស់ខ្ញុំជំរាបលា
នឹងការ manage ជាមួយនឹង user management នៅក្នុង Linux ហើយដំបូងហ្នឹងខ្ញុំប្រើ command who am I ដើម្បីដឹងថា user របស់ខ្ញុំហ្នឹងប្រើ user ឈ្មោះគេហើយយើងឃើញ user របស់ខ្ញុំឈ្មោះសវណ្ណរក្សាហ្នឹងហើយcommand ទីខ្ញុំប្រើ command pwd យើងឃើញទៅនៅ home សវណ្ណរក្សាហ្នឹងហើយបន្ទាប់គឺ command យើងសម្រាប់ធ្វើការ add user ហើយនឹង add home directory ហើយនឹង add ហើយបង្កើត cell bin bash ឲ្យ user ថ្មីរបស់យើងឈ្មោះសិក្សា SU30 ហ្នឹងហើយបន្ទាប់មកទៀត enter មកយើងត្រូវដាក់ password របស់ user ចាំរបស់យើងសិនយើងវាយ password តាមហ្នឹងហើយយើង enter មកហើយ command បន្ទាប់ហ្នឹងគឺ command យើងទៅ add password ឲ្យ user សិក្សា SU30 របស់យើងហ្នឹងយើងវាយ command sudo passwd ហ្នឹងមកហើយយើង add password ថ្មីមកយើងដាក់ password ដែរទៀតមកហើយបន្ទាប់មកយើងវាចេញទៅ successful ហើយវាបានជោគជ័យហើយ command បន្ទាប់យើងប្រើ command ដើម្បី login ចូល user របស់យើងបានបង្កើតហ្នឹងសិក្សា SU30 ហ្នឹងយើងវាយ command ចឹងមកហើយយើងវាយ password យើងដាក់មិញមកហើយ command បន្ទាប់នេះដើម្បីទៅឆែកទៅមើល user របស់យើងហ្នឹងវាយ command cat /etc ហើយ /pawswd ហ្នឹងហើយយើង enter មកហើយកន្លែងនេះយើងឃើញ user របស់យើងសិក្សា SU30 ហ្នឹងយើងមកបង្កើតមិញហើយយើងប្រើ command who am I ដើម្បីឆែកមើលឲ្យឃើញវាដូរ user អត់នេះគឺវាដូរហើយយើងប្រើ command pwd ដើម្បីមើល home ហ្នឹងថាវាដូរអត់ហើយសម្រាប់ home របស់ខ្ញុំនេះវានៅជាប់នៅ user ចាស់ដែរទេយើងចុចវាយ command cd មកហើយយើងឆែក who am I មួយសារទៀតមកនេះយើងឃើញហើយសិក្សា SU30 ហ្នឹងហើយយើងវាយ pwd មកយើងឃើញហើយ home /សិក្សា SU30 ហ្នឹងគឺវាបានជោគជ័យហើយកំងបន្ទាប់នេះគឺយើងទៅបង្កើត folder ដោយលោកគ្រូបានប្រាប់យើងហ្នឹងយើងmkdir ហ្នឹងហើយដាក់ឈ្មោះសិក្សា folder ហ្នឹងមកយើងបង្កើត folder ដូចខ្ញុំហ្នឹងមកហើយកន្លែងនេះខ្ញុំ list វាដើម្បីចង់មើល folder ហ្នឹងបង្កើតបានហើយបន្ទាប់មកខ្ញុំប្រើ command exit វាដើម្បីទៅប្រើ user ចាស់របស់ខ្ញុំវិញហើយយើងវាយ command cat /etc/pawswd ហ្នឹងមកហើយយើងឃើញហើយនេះ user របស់យើងនៅដែរទេហើយបន្ទាប់មកខ្ញុំប្រើ command who am I ដើម្បីចង់ដឹងថា user របស់ខ្ញុំហ្នឹងវាមកដូចដើមវិញនៅហើយបន្ទាប់មកខ្ញុំឃើញ user របស់ខ្ញុំមកដូចដើមវិញហើយខ្ញុំវាយ pwd ដើម្បីមើលhome របស់ខ្ញុំគឺវាមកដូចដើមវិញអស់ហើយវីដេអូរបស់យើងបានចប់ប៉ុណ្ណឹងហើយអរគុណលោកគ្រូនិងអរគុណអ្នកទាំងអស់គ្នាជំរាបលាមួយនឹងការ manage group and file permission នៅក្នុង Linux ដំបូងយើងចូលនៅក្នុង PopOS ដើម្បីឆែក IP មើលសិនហើយបន្ទាប់មកយើងចូលPowerShell ដើម្បី connect ASH ទៅមួយនឹង PopOS របស់យើងដើម្បីវាស្គាល់គ្នាហើយដំបូងយើងរ៉ាន់ command ASH សិក្សាសវណ្ណសិក្សា add ហើយនឹង IP ដែលយើងឆែកនៅក្នុង PopOS ហ្នឹងមកគឺ 192.168.1.161 ហ្នឹងមកហើយកន្លែងនេះយើងវាយពាក្យ yes មកហើយ enter មកហើយយើងវាយ password របស់យើងចូលមក password PopOS របស់យើងហ្នឹងហើយ command ទី1នេះគឺ command ដើម្បី create group ហ្នឹងគឺខ្ញុំវាយ sudo group add developer ហ្នឹងមកហើយកន្លែងនេះយើងបង្កើត group មួយទៀតមកគឺ group UX UI ហ្នឹងហើយមួយទៀតហ្នឹងគឺទី3ហ្នឹងគឺ group add day off មួយទៀតហ្នឹងមកហើយយើងបាន3ហ្នឹងហើយបន្ទាប់មកយើងចូលទៅ check មើលវាយើងវាយ command cat /etc/group នេះហើយកន្លែងនេះយើងអាចមើលបាននេះវាចេញបែបហ្នឹងហើយគឺមាន developer UX UI ហើយនឹងdev ហ្នឹងមកយើងឃើញ3ហ្នឹងហើយបន្ទាប់មកយើងវាយ command clear ដើម្បី clear វាចោលដើម្បីទៅធ្វើ command មួយទៀត
ហើយសម្រាប់ command បន្ទាប់ហ្នឹងគឺលោកគ្រូឲ្យយើង delete និង verify command developer ហ្នឹងហើយដំបូងយើងវាយ sudo គ្រប់ delete developer ហ្នឹងមកហើយ enter មកហើយបន្ទាប់មកយើងចូលទៅ check មើលវាថាវាបាត់មែនអត់យើងវាយ command cat .clear /etc ហើយ / គ្រប់មកយើងមើលឃើញនេះវាបាត់មែនគឺបាត់ developer ហ្នឹងហើយសម្រាប់នៅក្រោយគេទុយក្រោយវាហ្នឹងគឺ1003 1004ហ្នឹងគឺជា ID គ្រប់របស់យើងហើយបន្ទាប់មកយើងចូលទៅ command បន្ទាប់ទៀតយើងទៅ recreate គ្រប់របស់យើងមកវិញយើងវាយ command sudo គ្រប់ add developer ហ្នឹងមកវិញមកហើយបន្ទាប់មក command បន្ទាប់គឺយើងទៅ create file និង list long របស់យើងហ្នឹងគឺយើងវាយ command touch developer process .txt ហ្នឹងហើយមួយទៀតគឺ UX UI ហើយមួយទៀតគឺ DevOps process .txt របស់យើងហ្នឹងគឺយើងដាក់ទាំង3ហ្នឹងចូលគ្នាហ្មងទៅហើយបន្ទាប់មកខ្ញុំ run command list long ហ្នឹងដើម្បី check មើលវាយើងវាយ ls l ឡើងមកនេះហើយបន្ទាប់មកយើងឃើញហើយនេះ developer ហើយនឹង UX UI យើងហ្នឹងគឺវានៅមានហើយបន្ទាប់មកយើងមក command clear វាចោលមកហើយចូលដល់ command បន្ទាប់គឺហើយបន្ទាប់មកយើងទៅ run command change permission នៅក្នុង file ដែលយើងបាន touch មុនហ្នឹងគឺយើងវាយ command តាមនោះមក chmod 755ហើយយើងវាយ file ដែលយើងបាន touch មុនហ្នឹងដូចជា developer UX UI ហើយនឹងlayout ហ្នឹងហើយយើងវាយតាមហ្នឹងមកហើយបន្ទាប់មកយើងវាយ command list long ដើម្បី check មើលវាថាវាបានដំណើរការនេះយើងឃើញហើយគឺវាបានដំណើរការគឺ developer ហើយនឹង DevOps ហើយនឹង UX UI ហ្នឹងគឺវាបានដំណើរការយើងបានវាយមុនហ្នឹងហើយហើយ command មុនហ្នឹងហើយបន្ទាប់មកយើងចូលដល់ command បន្ទាប់គឺយើងប្រើសម្រាប់កុំឲ្យ UX UI និង developer ហ្នឹង access ទៅ DevOps របស់គ្រប់ DevOps របស់យើងបានដែលយើងវាយ command sudo chown ហ្នឹងមកហើយ developer ហើយ developer process txt ហើយបន្ទាប់មក UX UI ហើយនឹង DevOps ហ្នឹងយើងចាស់ឲ្យវានៅក្នុងគ្រប់តែមួយហ្នឹងទៅហើយយើងវាយតាម command នេះវាយហ្នឹងមកហើយបន្ទាប់មកខ្ញុំទៅ change commission ទៅឲ្យ DevOps process.txt ហ្នឹងយើង change ទៅតាម access ទៅតាមគ្រប់ user order ហ្នឹងនិង user គ្រប់ order model ហ្នឹងយើងដូរទៅដាក់ chmod 750ហ្នឹងដើម្បីឲ្យ user ហ្នឹងធ្វើបាន read ហើយនឹង write បានទេហើយកុំឲ្យវា execute បានហើយបន្ទាប់មកខ្ញុំទៅ ls.l DevOps permission .txt ហ្នឹងមកហើយបន្ទាប់មកយើងឃើញប៉ុណ្ណឹងមានន័យថា permission របស់វាហ្នឹងគឺគ្រាន់តែ process ហើយនឹង read and execute only ទេវាអាច access បានទេហើយវីដេអូរបស់ខ្ញុំបានបញ្ចប់ប៉ុណ្ណឹងហើយអរគុណលោកគ្រូដែលបានទស្សនាជំរាបលា